ពេលចុះក្នុងនងរែកអ្នកខ្លះក៏មានឪពុកក្មេកម្ដាយក្មេកអ្នកខ្លះមានឪពុកខ្លួនឯងម្ដាយខ្លួនឯងអ្នកខ្លះមានកូនច្រើនខ្លះកូនយំអញ្ចឹងជំរើសទៅរើសយកឪពុកខ្លួនឯងឬក៏យកម្ដាយខ្លួនឯងយកទៅឪពុកក្មេកម្ដាយក្មេកតែភាគច្រើនរើសបានតែមួយទេអញ្ចឹងទៅទុកចោលលើក្នុងហ្នឹងហើយកូនក៏អញ្ចឹងដែរត្រូវយកមួយណាអញ្ចឹងអ្នកខ្លះចងរឹងកូននៅក្នុងព្រៃហ្នឹងដាក់កូនចោលក្នុងរឹងហ្នឹងយំពេញក្នុងព្រៃ Le plus terrible, c'est qu'il fallait choisir, parce que les gens étaient là avec toute leur famille. Il y avait à gauche la grand-mère et à droite l'enfant. Et il fallait choisir pour descendre la montagne à qui est-ce qu'on allait tenir la main. Et certains ont abandonné leurs enfants dans des hamacs. D'autres ont laissé les grand-mères mourir de faim. Et parfois, il fallait même choisir entre deux enfants, savoir lequel on prendrait, parce qu'on n'avait pas assez de bras pour prendre tout le monde. ជំនាន់ហ្នឹងពេលចុះទៅយើងឃើញថាអង្គនៅលើសពក៏យើងញ៉ាំដែរពីនេះទៅដល់មាត់ទ្វារនេះដើរបន្តិចក៏1ម៉ោងទៅ2ម៉ោងបានដល់ព្រោះដើរតាមជាន់ជើងគ្នាបើខុសគេវាយងាប់ព្រោះទៅដើរខុសខ្ទុះមានហើយដល់កន្លែងទឹកប្រហែលជាពីព្រលឹមដល់យប់បានមកដល់វិញគឺទៅចុងទ្វារនេះឯងអញ្ចឹងមានន័យថាបាត់ទៅដល់កន្លែងទឹកហ្នឹងគឺបន្លាយមួយដែលខ្មោចសពស្លាប់ពេញហ្នឹង សិតតែខ្លាញ់ហើយសិតតែសពហើយយើងចូលទឹកហ្នឹងមកដាំបាយទៅលឹងកដែលយើងយកពីសពហ្នឹងមកញ៉ាំនេះជាការរស់នៅក្នុងភ្នំដងរែកដែលពួកខ្ញុំឆ្លងកាត់ Le plus terrible, c'est que en fait, il y avait tellement de mines antipersonnelles que pour traverser la longueur de cette pièce, ça pouvait prendre plus d'une heure, tellement il fallait être prudent de marcher à gauche et à droite. Ce qui était traumatisant, c'était que le long de la route, il y avait beaucoup de morts, mais les morts, on avait tellement faim qu'on leur volait ce qu'eux, ils avaient laissé dans leur poche, un peu de riz, ou les quelque chose qu'ils avaient pris pour se nourrir. Et du coup, c'était vraiment sur le mode de la survie et l'horreur de Dang Rek. ពេលយើងចុះចិត្តដល់ភ្នំតាមពិតមិនតាន់ចុះទេគឺប្រជាជនសិតតែខ្មៅក្បាលពេញលើភ្នំហ្នឹងហើយអង្គុយទាំងក្រុមជិះវៀងកន្លែងគេខ្វែងទុកមុនពួកអ៊ីស្លាមមកមុនគាត់ខ្វែងទុកអញ្ចឹងបើអ្នកណាគេអត់ប្រយ័ត្នទេគឺជន់មានគេវាយដល់ពេលអញ្ចឹងជួនកាលវា stress ខ្លាំងពេកប្រជាជនស្លាំប៉ាទៅស្រែកទៅខ្ទុះផាំងអញ្ចឹងទៅខ្ទុះច្រើនដល់ពេលខ្ទុះទៅមកប្រើគឺយើងឃើញស្កាត់ជ្រឹងស្កាត់ឈឹងហើយងើបឡើងទៅយំទៅហោពេញក្នុងព្រៃទៅហើយភាគច្រើនគឺសិតតែឈាមបងប្អូនសិតតែប្រឡាក់ឈាមដូចគ្នាអ្នកខ្លះងើបឡើងស្រែកយំឈួតក្នុងព្រៃដាច់ដែនជាហៀងខ្លះពោកូនទៅខៀខួមជាហៀងហើយទិដ្ឋភាពដែលខ្លះទៀតទៅនៅមកមុនខ្មោចគោពេញយ៉ាងហើយព្រិចតកៅអាឡេះលួយពេញហ្នឹងប៉ុន្តែអត់ទាន់ស្លាប់ទេស្រែកឲ្យជួយផងប៉ុន្តែអត់មានអ្នកហ៊ានជួយទេគឺរស់រៀងនឹងខ្លួនដូច្នេះហើយជំនាន់ហ្នឹងគឺថាទិដ្ឋភាពគឺបែកហ្នឹងនៅក្នុងលើភ្នំដងរែក Ce qui était difficile, c'est que ces mines étaient partout. Les Tchams qui étaient passés avant nous avaient laissé des morceaux de bois mis en croix pour nous avertir qu'il y avait des mines ici ou là. Mais malgré ça, il y avait tellement de stress, on était tellement paniqués, puis on était de nuit, parfois de jour, parfois de nuit. Et parfois, certains pétaient totalement les plombs et juste commençaient à courir. Et tout d'un coup, ils marchaient sur une mine. On marchait à côté de gens qui avaient parfois perdu des jambes, parfois perdu un bras, ou parfois qui étaient juste à moitié morts et qu'on aurait voulu aider, mais qu'on n'osait pas aider parce qu'on ne savait plus quoi faire. C'est voilà la situation qu'on a dû traverser, la situation dans laquelle je suis né, dans laquelle j'ai grandi. ពេលហ្នឹងពេលយើងលឺកប៉ាល់ហោះពេលណាគឺយើងស្រែកហៅសម្មាសម្ពុទ្ធពុទ្ធទាំងអស់ជួយឲ្យគេរកឃើញយើងប៉ុន្តែកប៉ាល់ហោះរកអត់ឃើញយើងទេពួកគេធ្លាក់ក្នុងព្រៃហ្នឹងទៅអញ្ចឹងក្នុងប្រហែលថ្ងៃហ្នឹងទនំចុះទៅដល់ក្រោមគឺខ្មែរយើងស្លាប់ច្រើនណាស់រាប់អត់អស់ទេហើយអ្នកសល់ពីលើដូចថាប្រហែលថ្ងៃក្រោយមកដែលថាយើងបោះបង់ចោលនៅលើហ្នឹងពួកបរទេសគេ helicopter រកឃើញតាន់អន្តរជាតិគេដឹងតាន់គេចុះមកយកហើយពួកគាត់បានមក direct ទៅដល់សុកប្រាំងសុកអង់គ្លេសពីចិនប្រាំងអីចឹងហើយប្រហែលជាបងប្អូនទាំងអស់គ្នាប្រហែលជាលទ្ធផលនៃការគេសង្គ្រោះមកក៏មិនដឹង À l'époque, quand on avait tenté de passer en Thaïlande, on avait été refoulé. Quand on voyait un avion passer au-dessus de nous, on essayait de faire des grands signes pour qu'ils nous voient et ils nous voyaient pas. Et un jour, heureusement, il y a une équipe internationale qui est venue et qui a fait une entrée sur le territoire khmer au niveau de la frontière et qui est venue nous sauver. Et peut-être que parmi vous, il y en a aussi qui ont peut-être des parents ou peut-être vous-même qui avez été sauvés à ce moment-là. ដើម្បីនិយាយរឿងខ្លីវែងទៅខ្លីគឺថាពួកយើងទាំងអស់គ្នាចូលដល់ចុងភ្នំបានលឺឃើញទាហានវៀតណាមហើយគេចាប់នាំផ្លូវយើងដើរទៅកុំឲ្យជន់មីនទៀតហើយគេឲ្យមកសៅមីយើងធ្វើនំប៉័ងដុតខ្លួនឯងញ៉ាំ
ហើយចាំពីហ្នឹងទៅយើងដើរពីភូមិរហូតទៅដល់រោកន្លែងទីក្រុងដែលមានឡានមានម៉ូតូអីគឺជិះឡានទ្រង់ធំធំអញ្ចឹងដើរតាមផ្លូវហ្នឹងគឺប្រជាជនស្លាប់ដល់មួយតែតបើឥឡូវលួចពីខ្ទុះមានហ្នឹងអញ្ចឹងបងប្អូនមិនស្លាប់ក៏ឲ្យលួយជើងអស់ដែរដើរលើគ្រូអញ្ចឹងបងប្អូនខ្ញុំទាំងអស់ថ្ងៃទីមកប្លន់ហ្នឹងស្បែកជើងក៏ពេលប្លន់អស់ដែរសូម្បីតែស្បែកជើងអញ្ចឹងយើងដើរដំបងអីទេតមកទៀតយើងយកភួយហែកភួយចងអស់ពីភួយយកអាវអស់ពីអាវគឺដើរយំទៅតាមផ្លូវអត់មានអ្នកណាមកអត់ក្បាលជើងឥឡូវលួចទៅលើថ្មទេរហូតបានទៅដល់បងខ្ញុំតាមផ្លូវក៏រើសបានខ្សែកមួយខ្សែហ្នឹងឲ្យម៉ាក់ខ្ញុំហុចទៅកងឡានម៉ាស់ហ្នឹងកងឡានម៉ាស់ហ្នឹងហើយពួកខ្ញុំចូលឡានទៅដឹកមកដល់បាត់ដំបងនាំនេះកោសក់ហើយលេងទៅវិញចាប់សង្គ្រាមចាប់សម្រុំទេមួយ À l'époque, ce qui était le plus difficile, c'est qu'au début, ils sont partis, ils avaient un peu de pris des choses dans leur poche, ils avaient quelques petites choses. Mais petit à petit, ils n'avaient plus rien, ils avaient plus de, leurs chaussures étaient usées, ils mettaient leurs vêtements à la place, ils mettaient des bouts de ficelle, à la fin, ils n'avaient plus rien, ils avaient des grandes douleurs aux pieds, et ils sont arrivés épuisés sur la route qui les a conduits. ពេលត្រឡប់ស្រុកខ្មែរវិញវេទនាដូចគ្នាដែរជំនាន់ហ្នឹងឲ្យទៅលឺថាខ្មែរក្រហមយកដេញវាយសល់តែឆ្អឹងគឺថាអត់ងាយស្លាប់ព្រាមទេហើយពួកខ្ញុំនេះក្មេងៗដេញតាមរហូតដល់សល់តែឆ្អឹងមានន័យថាឲ្យទៅលឺតែខ្មែរក្រហមគឺយើងគឺថាសាច់ថាឈាមគុំហើយប្រជាជនវាយគ្នាខំគ្នាបាញ់គ្នាដាក់គ្រាប់បែកទុះស្លាប់គ្នាបាញ់កន្លែងទៅគឺគ្រប់កន្លែងខ្ញុំចាំច្បាស់ក្នុងទស្សនវិជ្ជា80គឺពេលពីរអ្នកស្រឡាញ់គ្នាហើយសបោគ្រាប់បែកគេគាត់ទាញយកគ្រាប់បែកហ្នឹងដាក់ជុំមកទុះបែកពេញហ្នឹងហើយខ្ញុំក៏នៅទស្សនវិជ្ជាហ្នឹងពេលខ្ញុំដើរទៅផ្សារទៅលើទៅចំកន្លែងរាតែភ្លើងគេភ្លើងបាញ់ពុះនៅជាប់ខ្ញុំធ្លាក់ដួលពុះហូរខួរពេញហ្នឹងតោះហើយអ្វីខ្ញុំនិយាយទាំងអស់ហ្នឹងទស្សនវិជ្ជាទាំងអស់ហ្នឹងពីសង្គ្រាមពីជំនាន់ថៃធ្លាក់ក្នុងរ៉េតពីជំនាន់80ត្រឡប់ទៅវិញហើយឆ្លងកាត់ម្ដងទៀត81ទៅលើកទី2ពិបាកអធិប្បាយវេទនាស្មើនឹងក្នុងដងរ៉េតប៉ុន្តែគាត់វាយូរ3ឆ្នាំពួកអត់បានដេកទេយប់ឡើងចោលប្លន់រយប់ចោលផ្ទះអ្នកណាគឺមិនលោបផ្ទះអ្នកហ្នឹងប្លន់យោអ្នកហ្នឹងហើយកូនស្រីអត់សល់ទេគឺពួកទាហានប៉ារ៉ាចាប់រំលោភជាទូទៅអញ្ចឹងរួមនៅដែលវេទនាមិនស្គាល់សាច់មិនស្គាល់របស់ញ៉ាំដូច្នេះហើយទាំងអស់នោះវាធ្វើឲ្យកូนខ្មែរយើងសពថ្ងៃនេះមានបញ្ហាផ្លូវចិត្តហើយអានឹងដល់នៅយូរទៅវា evolution theory evolution វា embedded into gene វាជា gene របស់កូនខ្មែរយើងទាំងអស់គ្នាដែលមានជំងឺបាក់ស្បាត Quand on est revenu donc en 79, on a été très mal accueillis par ceux qui restaient. On a été accueillis par les balles, il ne nous restait plus que la peau sur les os. Et pendant 2 ans, on a dû ressurvivre encore au Cambodge. Et c'est seulement en 81 qu'il a réussi à s'échapper. Mais ce qui est terrible, c'est que tout ça lui a laissé à toute une génération de Cambodgiens, vous le savez bien, des traumatismes graves. Quand en cambodgien on appelle balsmat, ça veut dire on est totalement décomposé, totalement détruit quoi, intérieurement. ជំងឺបាក់ស្បាតនេះធ្វើឲ្យខ្ញុំរហូតដល់ឆ្នាំ1995ចូល95ចូល80 2000បាទខ្ញុំឈប់ភ័យបញ្ជ្រួចគេបាញ់ពេលចូលឆ្នាំពេលណាគេបាញ់បញ្ជ្រួចគឺខ្ញុំរំពួយហើយពេលខ្ញុំអាយុ6 10ខ្ញុំមិនដឹងក្តីខ្ញុំទៅពេទ្យព្យាបាលខ្លួនឯងទៅសុំពេទ្យគេអត់ព្យាបាលខ្ញុំលុតជង្គង់សុំគេព្យាបាលព្រោះពេលគេត្រូវការអ្នកចាស់ទុំហើយមកគ្រួសារខ្ញុំសិតតែមានបញ្ហាផ្លូវចិត្តទាំងអស់គ្នាមិនដឹងតាមណាទេអញ្ចឹងខ្ញុំទៅពេទ្យខ្ញុំលុតជង្គង់ខ្លួនឯងសុំថ្នាំគេផឹកដល់10ថ្ងៃ Ce traumatisme, je l'ai eu jusqu'en 1995, peut-être même jusqu'en l'an 2000. J'avais tellement peur qu'à chaque fois qu'au Nouvel An chinois, là où ils font les feux d'artifice, j'avais tellement peur que j'étais traumatisé parce que je pensais que c'était la guerre qui revenait. J'étais dans une situation très difficile parce que toute ma famille était comme moi. On était tous traumatisés, j'avais personne avec qui parler et j'ai dû avoir une thérapie pour m'aider à guérir de ce traumatisme. ការឆ្លងកាត់ទាំងអស់នេះហើយតែធ្វើខ្ញុំជាខ្ញុំសប្តាហ៍ដែលខ្ញុំបន្តធ្វើម៉េចត្រូវតែ
ខំរៀនហើយត្រឡប់ទៅស្រុកខ្មែរវិញដើម្បីចូលរួមកសាងជាតិបើសិនជំនាន់ហ្នឹងបើអត់មានចិត្ត9ទេខ្ញុំជឿជាក់ថាខ្មែរទាំងអស់នឹងស្លាប់ពីព្រោះគឺសម្លាប់អត់ប្រណីដូច្នេះហើយខ្ញុំគិតថាខ្ញុំជពាក់គុណមិនដឹងថាទៅអ្នកណាទេដែលសង្គ្រោះបាននៅចិត្ត9ហ្នឹងធ្វើឲ្យខ្មែរយើងជាខ្មែរសប្តាហ៍ថ្ងៃហើយក្នុងប្រវត្តិសាស្ត្រខ្មែរយើង700ឆ្នាំហើយអត់ដែលមានសន្តិភាពទេអានេះបើសិនជាអស់លោកនេះរស់នៅជំនាន់ណាដល់ជំនាន់ណាយើងរត់រហូតច្រកនៅក្នុងផ្ទះគេជាប់នៅប្រទេសគេស្រុកគេប៉ុន្តែអាក្រក់ប៉ុណ្ណាมันពេញចិត្តប៉ុណ្ណារឿងប៉ុណ្ណាក៏ដោយឥឡូវយើងអត់បាច់ចាំទៅជ្រកនៅស្រុកគេទេហើយក្នុងប្រទេសយើងដើរពីណាទៅណាបានសន្តិភាពគ្រប់កន្លែងឲ្យយើងមានឆន្ទៈខំរស់ស៊ីខំធ្វើការខំរៀនគឺយើងអាចមានទាំងអស់ដូច្នេះហើយខ្ញុំចង់ឲ្យយើងបើកឆាប់ទៅថ្មីហើយទទួលរឿងការពិតថាប្រទេសខ្មែរមិនដូចជំនាន់មុនទេអត់មាននរណាមកស្លាប់យើងអត់មាននរណាគេមកឈ្លានពានអត់មានដីប្រប៉ុណ្ណេះសល់ប្រប៉ុណ្ណេះសល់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 ប្រប៉ុណ្ណឹងគឺជិត30ឆ្នាំសល់ប្រប៉ុណ្ណឹង Tout ce qu'on a traversé, néanmoins, ça nous a forgé, ça a fait qui on est aujourd'hui. Et aujourd'hui, ce qui est incroyable, c'est que après s'être réfugiés aux quatre coins du monde, aujourd'hui, les Cambodgiens ont la chance, le privilège de pouvoir vivre chez eux en paix et en liberté. Aujourd'hui, on n'a plus besoin de se réfugier ailleurs qu'au Cambodge. Et le Cambodge, aujourd'hui, c'est le lieu où Khuk Meng a décidé de retourner en 2002. Et du coup, on a la chance parce que notre pays est protégé, les frontières sont protégées, notre terre est protégée et on peut y vivre en paix. ដូច្នេះពេលខ្ញុំរៀនចប់ខ្ញុំជាសាស្ត្រាខាងពេទ្យនៅស្រុកអាមេរិកហ្នឹងគឺ3ឆ្នាំកន្លះហើយប៉ងទៀតថាថ្ងៃណាខ្ញុំនឹងអាចមកជួយស្រុកខ្មែរបានខ្ញុំស្ម័គ្រចិត្តច្រើនកន្លែងណាស់ជាពេទ្យស្ម័គ្រចិត្តប៉ុន្តែខ្ញុំរំពងចាំថាមកស្រុកខ្មែរថ្ងៃមួយខ្ញុំបើកកាសែតមកដល់ពេលវេលាថាឃើញគេរកពេទ្យស្ម័គ្រចិត្តដែលចេះខ្មែរប៉ុន្តែមុននឹងខ្ញុំចង់បានហ្នឹងខ្ញុំអត់ទាន់ដឹងថាស្រុកខ្មែរមិនទេខ្ញុំភ្លេចច្រើនទៅហើយខ្ញុំមកលេងម្ដងក្នុងឆ្នាំ2000ឬ2001ខ្ញុំមកដល់ខ្ញុំឃើញស្រុកខ្មែរវាអត់ដូចខ្ញុំគិតខ្មៅខ្មែរស្មុកក្រោកហើយវេទនាអីចឹងតែខ្ញុំមកខ្ញុំឃើញខ្មែរប្រទេសយើង so beautiful ហើយមនុស្សគ្រប់សាសហើយមើលទៅខ្ញុំប្រហែលឃើញមេក្ស៊ីកូខ្មែរយើងមេក្ស៊ីកូនៅនេះដែរនិយាយរឿងពោពេញដោយពុទ្ធសាសពោពេញដោយសាសនាពោពេញដោយសេរីភាពមិនថាអ៊ីស្លាមមិនថាពុទ្ធមិនថា Christianity ប្រទេសខ្មែរគឺប្រទេសទលំទលាយធ្វើឲ្យខ្ញុំដកចិត្តដូច្នេះហើយខ្ញុំទៅវិញខ្ញុំទិញចម្រៀងរាប់មិនអស់ទេហើយខ្ញុំទៅវិញខ្ញុំអត់ចេះផឹកស្រាទេនៅស្រុកគេអត់ដែរផឹកទេនៅជំនាន់ខ្ញុំដូច្នេះខ្ញុំរស់ដោយសារកាហ្វេខ្ញុំផឹកកាហ្វេសង្វឹងហើយសង់ត្មងយំផឹកកាហ្វេសង់ត្មងយំនឹកឃើញថាខ្ញុំមិនអាចរស់នៅអាមេរិកទេខ្ញុំត្រូវស្រុកខ្មែរវិញអញ្ចឹងខ្ញុំរកការងារបើកកាសែតរដងបើកចំគេត្រូវការ doctor ដែលជា advisor ខាង public health ហើយផ្ដោតទៅលើ IMCI Integrated Management of Childhood Illness. En 2002, je cherchais un endroit pour devenir volontaire. J'avais fait des études, j'étais devenu médecin aux États-Unis et je voulais devenir volontaire. Et à l'époque, on cherchait au Cambodge des volontaires qui puissent parler cambodgien, des volontaires médecins. Il n'y en avait pas beaucoup. Alors j'ai décidé de rentrer. Je suis devenu volontaire. Et ça m'a surpris parce que moi, j'avais quitté un pays qui était sous le feu des mines et j'ai retrouvé un pays que je trouvais magnifique comme le Mexique. Un pays où aujourd'hui il y a tout. Il y a tout. Il y a la beauté, il y a la nature. Il y a des religions différentes. Il y a l'islam, le bouddhisme, le christianisme, et on vit en paix. Et du coup, aujourd'hui, je suis revenu et j'ai monté un groupe voilà, dans l'éducation, dans la santé, pour aider à développer mon pays. ហើយអ្វីខ្ញុំនិយាយពីរឿងពិបាកហើយមកដល់បច្ចុប្បន្នធ្វើខ្ញុំជាខ្ញុំពេលខ្ញុំយល់ពីទស្សនវិជ្ជាពេលខ្ញុំយល់ពីការពិបាកពេលខ្ញុំយល់ពីការអត់ឃ្លានពេលខ្ញុំយល់ពីការតក់កុហលវេទនារបស់មនុស្សយើងធ្វើឲ្យខ្ញុំរៀនពេទ្យទៅខ្ញុំអានទាល់តែគ្មានអីអានជួនកាលខ្ញុំទិញវិជ្ជានុក្រមមកអានអស់ខ្ញុំទិញ newspaper ខ្ញុំទិញ Time ខ្ញុំទិញ News ខ្ញុំទិញ New Yorker ខ្ញុំអានស្ទើរតែចង់ថាមិនដឹងថាខ្ញុំអានដោយសារអីប៉ុន្តែការអានទាំងអស់ហ្នឹងធ្វើយល់ដឹងថាហើយខ្ញុំទៅ Bible study ហើយខ្ញុំមិនមែនជាសាសនាយេស៊ូទេខ្ញុំចូលគ្រប់ប្រភេទហ
ហើយតាំងពីអាយុ9ដល់10 89ខ្ញុំដល់មិនគឺ84ដល់89ខ្ញុំចេញទៅហើយចេញទៅចូលសាលា Berkeley ដែលជាសាលាល្បីលើលោកជំនាន់ហ្នឹងដែលគ្មានអ្នកណាបានទៅទេអញ្ចឹងទៅដល់ហ្នឹងខ្ញុំវង្វេងទៅលើពិភពតែខ្ញុំតែងសម័យថាប្រទេសអាមេរិកអឺរ៉ុបគឺឋានសួគ៌សម័យថាគេអត់ដើរទេគេហោះពិតជាសម័យអញ្ចឹងដល់ពេលទៅដល់វាមិនឋានសួគ៌ទេវាឋានសួគ៌ពិតវាមិនឋានសួគ៌សម័យគឺសប្បាយប្រជាជនគេស្រឡាញ់គេអបអរសាគេជួយយើងអស់ពីចិត្តបង្កាយឲ្យយើងខំតែរៀនទៅហើយខ្ញុំរៀនរហូតដល់ខ្ញុំ84ដល់89ខ្ញុំបានចូលសាកលវិទ្យាល័យ Berkeley ហើយខ្ញុំខ្លាចទៅពេញមនុស្សដែលធ្វើឲ្យខ្ញុំសូម្បីតែសម័យក៏ខ្ញុំអត់ហ៊ានស្លាប់ដែរ Pourquoi est-ce que je vous raconte tous ces moments difficiles? C'est pour dire que ces douleurs m'ont fait me poser beaucoup de questions et chercher beaucoup de réponses. J'ai cherché des réponses dans mes lectures. J'ai lu jusqu'à plus savoir que lire. J'ai lu des journaux, j'ai même lu des dictionnaires, j'ai lu des articles. Et tout ça, ça m'a beaucoup aidé. Je suis allé étudier à Berkeley et tout ça, ça m'a beaucoup aidé à trouver des réponses. Je suis même allé à des études de la biblique. Je suis allé me poser des questions sur la religion. Et tout ça, ça m'a aidé à essayer de me poser des questions. Quand je suis arrivé aux États-Unis, je pensais que j'allais arriver au paradis. J'avais connu la guerre et je me suis dit, mais ils sont tellement gentils, les Américains, et ils disent souvent ça à Quigley. Je pensais qu'ils étaient comme des anges et qu'ils allaient voler. Et qu'ils allaient voler, pas juste marcher comme, voilà, des gens normaux. Je pensais que les États-Unis, ce serait le paradis. Et je pensais que les gens, comme les anges, ils voleraient. Mais finalement, je me suis rendu compte que c'était un pays beau, libre, mais il fallait beaucoup étudier pour chercher les réponses à nos problèmes. ការខ្ញុំនៅរោងពេទ្យហើយការខ្ញុំនៅរៀនសាកលខ្ញុំអត់ដែលមានលុយ$5ក្នុងខ្លួនទេមកជីវិតហើយខ្ញុំអត់ដែលមានពេលទៅលេងផ្ទះទេរាល់រដូវ holiday ណាក៏ដោយគឺគេទៅអស់ខ្ញុំនៅស្ងាត់តែឯងពិតជាឯកោហើយខ្ញុំបណ្ដាបានចុងហាងទៅខ្ញុំបាយក៏fried rice បាយចិនមកកញ្ចប់$1កន្លះអញ្ចឹងខ្ញុំរស់នៅដោយបាយឆាដូច្នេះហើយខ្ញុំអត់ដឹងថាបងប្អូនខ្ញុំនៅណាផ្ទះនៅណាឯណាពួកខ្ញុំចេញមកខ្ញុំមានអារម្មណ៍ថាខ្ញុំ explore គឺថារកជីវិតថ្មីខ្លួនឯងធ្វើឲ្យខ្ញុំយល់ពីការពិបាករបស់ប្រជាជនគ្រប់ប្រភេទដូច្នេះខ្ញុំយល់ពីអ្វីទៅ conscientiousness អ្វីទៅគឺ greed មនសិការនិងការលោភលន់ Tout ça, toutes ces expériences, ça m'a appris quelque chose sur l'homme, ça m'a appris sur quelque chose sur ce que j'étais. Je me suis rendu compte que la vie n'était pas facile et que dans le cœur de l'homme, il y avait toujours la convoitise et la conscience. Et que je me suis dit qu'il fallait qu'on change du coup en conscience, en prenant conscience de cette tentation qu'on a tous, de la convoitise.